ចាសសូមគោរពនិងជម្រាបសួរបងប្អូនប្រិមិត្តដែលនិយមតាមដានព័ត៌មាននិងចំណេះដឹងផ្សេងផ្សេងតាមសង្គម YouTube ទាំងអស់គ្នាចាសថ្ងៃនេះខ្ញុំមានព័ត៌មានសង្គមមួយដើម្បីជម្រាបជូនដល់កាន់បងប្អូនទាំងអស់គ្នាបានដឹងផងដែរចាសគេមានចំណងជើងថាក្របយុទ្ធភ័ណ្ឌមិនទាន់ផ្ទុះចាសចំនួន45ក្របត្រូវកម្លាំងនគរបាលប្រគល់ឲ្យអង្គចាសអង្គការដោះមីនកម្ពុជាយកទៅកំទេចចោលចាសខេត្តសៀមរាបថ្ងៃប្រហោះ11រោចខែពិសាខឆ្នាំចសម្រិទ្ធស័កពុទ្ធសករាជ2562ត្រូវនឹងថ្ងៃទី10ខែឧសភាឆ្នាំ2018កម្លាំងនគរបាលនៃអធិការដ្ឋានស្រុកជីក្រាញ់ដែលមានមន្ត្រីប៉ុស្តិ៍នគរបាលរដ្ឋបាលឃុំគោកធ្លកក្រោមបានសហការនឹងអង្គការដោះមីនកម្ពុជាប្រមូលគ្រាប់បានយុទ្ធភ័ណ្ឌមិនទាន់ផ្ទុះចាសចំនួន45គ្រាប់និងសម្បកដែកគ្រាប់ចំនួន3គីឡូក្រាមយកទៅកំទេចចោលនៅនឹងកន្លែងជីកស្រះចាសភូមិសាស្ត្រភូមិប៉ាតចាសឃុំគោកធ្លកក្រោមស្រុកជីក្រែងគ្រាប់យុទ្ធភ័ណ្ឌមិនទាន់ផ្ទុះដែលសេសសល់ពីសម័យសង្គ្រាមចាសដែលត្រូវយកមកកំទេចចោលរួមមានប្រភេទដូចជាចាសទី1ប្រភេទគ្រាប់82មីលីម៉ែត្រចំនួន7គ្រាប់ទី2ប្រភេទគ្រាប់ B ចាស40ចំនួន8គ្រាប់ទី3ប្រភេទគ្រាប់ B 41ចំនួន22គ្រាប់ទី4ប្រភេទគ្រាប់ B 40កន្លះចំនួន4គ្រាប់ទី5គ្រាប់បែកដៃចំនួន1គ្រាប់និងកັບចាចា2ផងដែរចានេះបងប្អូនរូបភាពចាតែគ្រាប់ដែលមិនទាន់ផ្ទុះចាចាអញ្ចឹងចំពោះព័ត៌មាននេះដែរគឺមានតែប៉ុណ្ណឹងចាសូមអរគុណសម្រាប់ការតាមដាននៅវីដេអូមួយនេះផងដែរចាសូមកុំភ្លេចជួយចុច Subscribe Like និង Share ម្នាក់មួយផងចាដើម្បីទទួលបានព័ត៌មាននិងចំណេះដឹងថ្មីៗបន្ថែមទៀតផងដែរចាសូមអរគុណ